រហូតដល់ពេលណាទឹកចិត្តជីវ៉ាសម្រេចចូលព្រមឆ្លើយស្នេហ៍ចាំយូរណាស់ហើយខ្លាចតែចិត្តស្ងួនវាទ្វេសល់ចិត្តទូទេឲ្យបងទុកព្រួយម្នាក់ឯងតើត្រូវឲ្យបងចាំរហូតដល់ពេលណាកំណត់វេលាឲ្យទ្រូងបងអស់ចំបែងសុំតែប្រកបគុំឲ្យស្នេហ៍ប្រែដូចផ្សែងគុំរៀបគុំហែងដាក់ទោសគុណលើរូបបងបងចាំរហូតដល់ពេលណាសុំស្រីវិចាបញ្ជាក់ប្រាប់ពីបេះដូងឬអូនយកគេផ្សេងមកប្រៀបធៀបនឹងបងទៀបស្រស់នួនឡងមិនហ៊ានផ្ដោតចំឡើយស្នេហ៍តើត្រូវឲ្យបងចាំរហូតដល់ពេលណាមិនច្បាស់វេលាតើអាចមានសង្ឃឹមទេឬឲ្យចាំរហូតចាំត្រឹមស្រមោលស្នេហ៍ចាំលូអូនប្រែមានស្នេហ៍មិនមែនរូបបងតើត្រូវឲ្យរូបបងចាំចាំច្បាស់មុខណានួនអងចាំទៀតចាំយូរទៀតមិនបានទេស្នេហ៍ស្នងសម្រាប់ផងដល់ពេលណាព្រះតែចាំតើត្រូវឲ្យរូបបងចាំចាំដល់ពេលណារៀបព្រះអរាមេះដងមួយមកកោឈាមមានតែពាក្យមួយមាត់ថាឲ្យបងចាំចាំចាំខែឆ្នាំឲ្យបងចាំរហូតរាវៃតើត្រូវឲ្យរូបបងចាំចាំដល់ពេលណាឬចាំសន្យាលុត្រាជីវិតបងឆ្លើយប្រាប់ត្រឹមនេះឲ្យរៀមរះអសង្ស័យខុសត្រូវមិនឆ្វេងសុំស្ដីប្រាប់ការពិតមកស្នេហ៍ផ្សេងក៏ក្នុងទ្រូងការពិតរឿងពិតវងមិនត្រូវតែឆ្លើយប្រាប់បងគុំលាក់ក្រោយខ្នងឲ្យទ្រូងរលក្តៅជួលឆេះតើត្រូវឲ្យរូបបងចាំចាំដល់ពេលណាមិនអាចពន្យាត្រូវប្រាប់បងនៅថ្ងៃនេះចាំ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 ទាំងចិត្តទាំងណែនធ្វើប្រេះសុំយកថ្ងៃនេះជាថ្ងៃបញ្ជាក់ចិត្តស្នេហ៍តើត្រូវឲ្យរូបបងចាំចាំដល់ពេលណាកំណត់ពេលវេលាឲ្យច្បាស់មុខណានួនអងចាំទៀតចាំយឺតទៀតមិនបានទេស្នេហ៍ស្នងត្រូវប្រាប់បងតាបង